គ្នាសូមស្វាគមន៍ការមករៀនភាសាចិនជាមួយនឹង Kevin នៅក្នុងថ្ងៃនេះយើងនឹងរៀនពាក្យថ្មីចំនួន3ពាក្យទី1គឺពាក្យសុំទោសពាក្យទី2គឺពាក្យអរគុណនិងពាក្យទី3គឺពាក្យមិនបាច់គួរសមនោះទេតោះចាប់តាមទាំងអស់គ្នាពាក្យទី1សុំទោសពាក្យសុំទោសនៅក្នុងភាសាចិនគេនិយាយថា对不起ខ្ញុំសូមធ្វើការអានសូមស្ដាប់យកចិត្តទុកដាក់对不起对不起对不起ខ្ញុំសូមធ្វើការអានរួចអានតាមខ្ញុំ对不起对不起对不起ពាក្យទី2គឺពាក្យអរគុណពាក្យអរគុណនៅក្នុងភាសាចិនគេនិយាយថា谢谢谢谢ខ្ញុំសូមធ្វើការអានសូមស្ដាប់ដោយយកចិត្តទុកដាក់谢谢谢谢谢谢សូមធ្វើការអានតាមខ្ញុំ谢谢谢谢谢谢ពាក្យទី3គឺពាក្យមិនបាច់គួរសមនោះទេនៅក្នុងភាសាចិនគេនិយាយថា不用客气不用客气ខ្ញុំសូមធ្វើការអានសូមស្ដាប់ដោយយកចិត្តទុកដាក់不用客气不用客气不用客气សូមធ្វើការអានតាមខ្ញុំ不用客气不用客气不用客气សង្ឃឹមថាអ្នកនរគ្នាធ្វើការបញ្ចេញសំឡេងបានត្រឹមត្រូវខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនមែនជាគ្រូបង្រៀនភាសាចិននោះទេខ្ញុំគ្រាន់តែចង់និយាយរំលែកនៅអ្វីដែលខ្ញុំចេះតែប៉ុណ្ណោះប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់ផ្សេងៗទាក់ទងជាមួយនឹងការរៀនភាសាចិនសូមធ្វើការ comment នៅខាងក្រោមវីដេអូមួយនេះហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅអ្នកវិញនៅរៀងរាល់ចុងសប្តាហ៍សំណាងល្អជួបគ្នានៅវីដេអូក្រោយ